mới khơi thả ôn sát rụp giáng ta nhóm nâng nhóm cô nhóm mơ tao ta nhóm sát là hồn nông lơ lục nì miên điện na sát đục đại khiêm thế hay nè nè mình miên kê bác áp tha nè mình tự do bác đây múc ọc rõ dạ bông ôn kia ơi dô ấy để múc ta nâng mình sát phóng nè dô nhóm mơ dây đọc nhóm nhóm tha lơ lục nít miên tiệp đây nhóm mê để sát chiến kê rù nhóm sẽ lanh đây nhóm nhóm mình tha sát chiến kê dư smó smá bán rô xì rông rương và đây là dương tư bạp đây bò dương hay tư tân tam bị chua bò kê đó nè class A ta rút riêng đó còn đây là bán bà đây dư đi được bông bông là ta ơi dây ai nâng ta đó miền trái thơ khuôn thơ ấy tê thầy chẳng hắn á thầy thầy nhầm thơ đai thầy nhầm ở thơ sát bà bôn dây thoa lơ lộn nít khi này nà sát trong phần đầy tí dây lập vũ mà chạp đầy kia mau cù người tha kia bà áp mấy bà áp tạm phí đa xì chnua kê bà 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 tình yêu ọt bài ọt tức bà là hôn đó miền lan phi bơi cương ấy tê mà ôi mà mến ưu tê phần tên đi hai ca smọt smọt sạp mạng cô kê tha cái khác cái nhu ở đây khác cái nhu ở phun vấn đề quất nơi ta sẽ lành cái này và dụng chất học quay vấn đề mọc mạc cái này và lành cái này và ta sẽ quất và dây ta nâng tớ na tớ ở này bây kìm bán thế nâng à bây kìm bán nơi bên đây ไปบ่ทาเตื้อมะเนี่ยเอ้ยบักลานเตื้อจวนลานนี่เปียบ่มองใบยุบคือខ្ញុំจวนเตื้อติดมองดอกเตี้ยវិញទៅដល់ลาคือดอกจ้าบ่ខ្ញុំទៅได้ดีเด้บ่ខ្ញុំประหยัดมาវិញจ้าบ่จุบได้โอ้อ่ามีนึกบ่รอบเซ่งกลายไปปดัยจังด้วยគ្មានเด้ให้มีแต่มีบ่รอบรูปสงหายตามญายได้มิ่งเด้อืมใหญ่เตื้อខ្ញុំใหญ่กาปิ้นหน้าอ้นบ่មានเด้จ้าบ่มุกใหญ่ trong giấy tha à rừng múc cái mình xí thế bơ sân này ca để đôi dương miền lan cái chua chất nhưng mình cả rõ ra bơ sân để kê sẽ là những câu ạch xe này đòi xa ấy múc giấy chẳng ngon à mình đang kìm xe mò một dương thế kì mưa là trọp đi chẳng khi nhầm mà chết đi nhầm sẽ là anh tìm đây nhầm đây sát món á โอ้บ่าเอมันเต้นบ่าบ่าวนี่คือជាគូស្នេហ៍ស្មោះស្ម័គ្របាទស្មោះស្ម័គ្រហើយបើសិនជាប្តីតាណាអត់មានប្រពន្ធទៅជាមួយនោះមិនសក់រត់មករោប្រពន្ធបាទដល់ពេលប្រពន្ធតាណាដែលអត់មានប្តីទៅជាមួយនោះមិនសក់រត់មករោប្តីអីបាទទៅតែឃើញមកគូនេះទេបាទបាទបាទទៅតែឃើញមកគូនេះបាទស្មោះស្ម័គ្រមែនទេបាទបាទខាងនេះវិញឲ្យតែបានដល់ឆ្ងាយប្រពន្ធដឹងមកដៃកឡោហើយ បាទអូបាទបេះដូងនឹកគ្នាបាទបេះដូងនឹកគ្នាបាទពេលដែលនៅឆ្ងាយប្តីបាទនៅអត់សក់អីអារម្មណ៍ចិត្តតែសប់សោនទិនទូលរត់រត់ប្តីបងមកមិនថាយាយអញប្រញាប់ទៅអបអត់ទេឲ្យទៅបានឃើញមុខប្តីគោបើចិត្តដែរបើចិត្តដែរណាចាណាក៏ដោរចិត្ត ខុសគ្នាអូនមើលបាទដល់ពេលប្តីដូចគ្នាដែរដូចគ្នាឲ្យតែនៅឆ្ងាយប្រពន្ធមិនតិចបានមកបានទេបើសេះសោះរត់នឹករស់ប្រពន្ធវិញទៅទីមកមកត្រូវទៅមកទៅទីមកបាទមើលបើជាង30ឆ្នាំហើយថាមិនថាមកអីទេមកឲ្យតែឃើញតាឆ្នាំបានយូរមកចាមានអារម្មណ៍នឹងនោះបាទអូបាទគូស្នេហ៍ស្មោះស្ម័គ្រដែល មកដល់ឡូវមកឆ្នាំហើយចាប់ដៃយកគ្នាមកហើយ30ឆ្នាំចាស់30ឆ្នាំជាងហើយចាសបាទរស់នៅជាមួយគ្នា30ឆ្នាំជាងហើយដល់ពេលយ៉ាងហើយចេះបានកូនតែមួយទៀតហ្នឹងច្បើយ៉ាងហើយបែកគ្នាមិនបាននេះបានច្រើននេះទៅមួយអត់ទេចេះអត់មានមកចេះហើយបែកគ្នាមិនបានសោះនេះផ្សាយមានតែកូនមួយចឹងបាទមួយឬមួយក៏តាលួចតរោ មីខាងណាផ្សេងឯងក៏មិនដឹងទេលោកអត់ដឹងទេណាបាទបើបែកបានផងទៅណារួចបាទបងប្អូនបាទនេះគឺលោកពូអ្នកមីងនៅខាងខេត្តកំពង់ចាមស្រុកមីមួតអូខេត្តមុំហ្នឹងនេះណាគឺកាត់មកទៅក្នុងឃុំហើយ
ចឹងគាត់រៀបរាប់ពីប្រវត្តិស្រឡាញ់គ្នាយ៉ាងម៉េចយ៉ាងម៉េចអីបាត់គ្នាមិនបានស្មោះស្ម័គ្របាទបើសិនជាបានជិះឡានមួយពីរនាក់កាន់ចង្កូតមួយពីរនាក់បើឡានដូចជាមួយគ្នាមានក្តីសោកមកបាទចាអូបាទម៉ែបាននេះឥឡូវថ្ងៃមុនទៅថ្លឹងបាទតែអីវ៉ាន់គេនៅឡែមបាទតែថ្លឹងមកហើយជាមួយហើយក៏និយាយរួមគឺថាទៅណាទៅបែកបាទប្តីគឺខ្ញុំនៅអត់សុខចាចែទៅទៅជន់ឡានម្នាក់ឯងហ្នឹងទៅលសាប់អសរមកបើជន់ឡានម្នាក់ឯងបើកឡានទៅនឹកទៅប្តីមានងុយដេកទេទៅដល់គោលដៅដល់ថ្ងៃមួយនោះបីបាទនឹកតែប្តីណាចានឹកក្រុមគ្រួសារប្តីប្រពន្ធអញ្ចឹងណាណាបាទចាចឹងបងប្អូនបាទគូស្នេហ៍ស្មោះស្ម័គ្របាទអូនៅអាអូននៅ30ឆ្នាំហើយនៅជាមួយគ្នាអត់មានអារម្មណ៍ជ្រក់ជ្រែងគ្នាទេណាចានៅតែស្រឡាញ់មើលឃើញថាអូនស្អាតគ្រប់យ៉ាងតាខ្ញុំនឹងខ្ញុំក៏ខ្ញុំមើលទៅតាខ្ញុំស្អាតរហូតយូរដល់ហៅថាបាត់រួមអ្នកលោកស្អីបាទបងប្អូនបាទនេះមិនមែនជាការរំលោភសិទ្ធិទេបងប្អូននេសាអ្នកមីងលោកពូក៏គាត់ស្ម័គ្រចិត្តចែករំលែកបទពិសោធន៍ណាយើងមិនចេះតែស្ថតរំលោភសិទ្ធិគាត់ទេណាបាទបាទបាទបងប្អូនបាទបាទអរគុណមីងបាទពីកម្ដៅថ្ងៃ Top Face ផលិតផលមកពីប្រទេសកូរ៉េជួយការពារកម្ដៅថ្ងៃបានយ៉ាងល្អនិងធ្វើឲ្យផ្ទៃមុខភ្លឺថ្លាបែបធម្មជាតិដូចនារីកូរ៉េចង់បានផ្ទៃមុខសស្អាត Complete Top Face ថ្នាំដុសធ្មេញឱសថរ៉ាន CC ធម្មជាតិកម្ចាត់ក្លិនមាត់ស្អុយឈាមចាញ់ស្រីវធ្មេញជួយឲ្យធ្មេញសចង់បាត់មាត់ស្អុយទំនាក់ទំនងលេខទូរស័ព្ទ016 69 59និង55